រឿងដើមសាពីជារឿងចូលចិត្តរបស់នារីនារីចំណែកបុរសដូចជាមិនសូវចូលចិត្តប៉ុន្មានទេមានពីរអ្នកដែលប្រពន្ធបានទៅផ្សារទាំងពីរអ្នកពេលទៅដល់អ្នកទាំងពីរបានទិញជាបានច្រើនណាស់ពេលត្រឡប់មកវិញទឹកមុខប្តីស្រស់ស្រងាត់រីឯប្រពន្ធសប្បាយចិត្តខ្លាំងណាស់សំណួរតើបុរសនោះទិញបានអ្វីខ្លះបានស្រស់ស្រងាត់យ៉ាងនេះSubscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា